កម្មកករនិងបុគ្គលិកផ្នែកប្រមូលសំរាមនិងថែសួនជាង 2,000 នាក់បានទទួលអំណោយពីកាកបាទក្រហមកម្ពុជាប្រធានកាកបាទក្រហមកម្ពុជាសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននៅព្រឹកថ្ងៃទី28ធ្នូនេះបានអញ្ជើញជួបសំណេះសំណាលនិងចែកអំណោយជាលើកទី2ជូនកម្មកករកម្មការនីក្រុមហ៊ុនប្រមូលសំរាមសិនត្រីនិងកម្មកករកម្មការនីនៃមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញចំនួនជាង 2,125 នាក់ពិធីជួបសំណេះសំណាលនេះបានធ្វើនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្នុងឱកាសនោះសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីបានកោតសរសើរនិងថ្លែងអំណរគុណចំពោះកម្មកករកម្មការនីអនាម័យទាំងអស់ដែលបានខិតខំបំពេញការងារយ៉ាងយកចិត្តទុកដាក់ក្នុងការប្រមូលសំរាមនិងការសម្អាតតាមដងផ្លូវរមណីយដ្ឋានសួនច្បារនិងគេហដ្ឋានដើម្បីធ្វើឲ្យទីក្រុងមានសោភ័ណភាពបរិស្ថាននិងអនាម័យល្អសម្ដេចកតេប្រិតបណ្ឌិតបានអំពាវនាវចំពោះប្រជាពលរដ្ឋទាំងអស់ត្រូវយកចិត្តទុកដាក់វេចខ្ចប់សំរាមឲ្យមានរបៀបរៀបរយហើយប្រមូលដាក់ក្នុងធុងសំរាមឲ្យបានត្រឹមត្រូវដើម្បីអនាម័យក្នុងគេហដ្ឋានទីសាធារណៈក៏ដូចជាទូទាំងរាជធានីភ្នំពេញទាំងមូលព្រោះបញ្ហានេះជាការរួមចំណែកទទួលខុសត្រូវរបស់ពលរដ្ឋម្នាក់ម្នាក់ទន្ទឹមនឹងនោះសម្ដេចកតេប្រិតបណ្ឌិតបានអំពាវនាវដល់បុគ្គលិកកម្មករទាំងអស់ដែលមករស់នៅក្នុងរាជធានីភ្នំពេញត្រូវចេះស្រឡាញ់គ្នាជួយយកអាសាគ្នាទៅវិញទៅមកហើយជៀសឆ្ងាយពីអំពើទាំងឡាយណាដែលសង្គមស្អប់ខ្ពើមនិងធ្វើឲ្យបាត់បង់កិត្តិយសគ្រួសារជាពិសេសការសេពគ្រឿងញៀនគ្រឿងស្រវឹងប្រព្រឹត្តល្បែងស៊ីសងឡាក់ដែលនាំឲ្យមានអំពើហិង្សាចោរកម្មនិងការកាប់សម្លាប់គ្នាជាដើមសម្ដេចកតេប្រិតបណ្ឌិតបានមានប្រសាសន៍ដាស់តឿនត្រូវនាំគ្នាកសាងនៅអំពើល្អយុត្តិធម៌សច្ចធម៌ក្នុងសង្គមនិងត្រូវដឹងគុណសងគុណឪពុកម្ដាយអាណាព្យាបាលនិងចាស់ព្រឹទ្ធាចារ្យជៀសវាងឲ្យឆ្ងាយដាច់ខាតនៅការដែលនាំឲ្យឆ្លងមេរោគដល់ខ្លួនឬបន្តចម្លងដល់អ្នកដទៃក្នុងក្រុមគ្រួសារសម្ដេចកតេប្រិតបណ្ឌិតបានមានប្រសាសន៍ដាស់តឿនចំពោះអ្នកដែលរស់នៅជាមួយមេរោគអេដសូមទៅពិនិត្យសុខភាពនិងលេបថ្នាំប្រឆាំងមេរោគអេដឲ្យបានទៀងទាត់ទៅតាមការកំណត់របស់គ្រូពេទ្យសម្ដេចកតេប្រិតបណ្ឌិតបានណែនាំដល់ពួកគេត្រូវថែទាំសុខភាពឲ្យបានល្អដោយត្រូវមានអនាម័យក្នុងការរស់នៅពិសេសត្រូវបរិភោគទឹកស្អាតនិងទឹកឆ្អិនដើម្បីជៀសឆ្ងាយពីជំងឺដង្កាត់ផ្សេងៗនិងការចំណាយក្នុងគ្រួសារពាក់ព័ន្ធនឹងការធ្វើដំណើរសម្ដេចប៊ុនរ៉ានីបានអំពាវនាវឲ្យរួមគ្នាគោរពច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយនៅអត្រាស្លាប់និងពិការភាពដោយគ្រោះថ្នាក់ចរាចរណ៍ដែលនេះនៅតែជាបញ្ហាប្រឈមរបស់យើងទាំងអស់គ្នាក្នុងពិធីសំណេះសំណាលនោះផងដែរកម្មកករកម្មការនីទាំង 2,125 នាក់បានទទួលការឧបត្ថម្ភជាសម្ភារៈក្នុងម្នាក់ម្នាក់ទទួលបានអង្ករ30គីឡូមី1កេសត្រីខ10កំប៉ុងមុង1ភួយ1សារុង1ក្រម៉ា1នំប៉័ង1ដើមទឹកសុទ្ធ1ដបនិងថវិកា100,000រៀល